បាក់ដើរអញ្ចឹងនេះយើងដើរអញ្ចឹងទៅបាច់អញ្ចឹងទៅយើងយើងបានយើងដាក់អន្ទីអន្ទីអញ្ចឹងទៅបានគួយចុះណាក្មួយ អូបាទ យើងនេះចាស់យើងពិបាកអា ពិបាកណាស់មីង ចាបាក់អាចលាក់ដៃជើងនឹងឈឺខ្លាំងមិនមែននេះគឺការពីនេះនោះហើយ ហើយចောက်ដៃដៃអ្នកមីងហ្នឹងមិនដែរអ្នកមីងវាវាពិ ដៃ បាក ហ្នឹងវា មិនដែរ តឹងដៃតឹងជើងហ្នឹងវាវាក្តាប់ទៅវាចង់អាដូចក្តាមកាច់ចឹងណាហើយដល់ពេលហ្នឹងខ្ញុំត្រូវអាថ្នាំហ្នឹងទៅវាលាបានអីបាន អូ ស្រួលទៅសៃទៅសងឲ្យទាំងអស់ បាទអ្នកមីងបាទអ្នកមីងចឹងអាអាអាក្តាប់ហ្នឹងវាធ្វើទុកអ្នកមីងតែពេលព្រឹកឬក៏យ៉ាងម៉េចដែរអ្នកមីង ពេលព្រឹកអូនពេលព្រឹកដូចដូចវាហើមចឹងណាដាប់ចឹងទៅដល់យើងធ្វើការកាន់ជាប់កាន់អីទៅវាបាត់ចឹង បានវាធូរវិញ ធូរវិញ បាទអញ្ចឹងកន្លងមកអ្នកមីងបញ្ហាដែលមានចំពោះអ្នកមីងនេះកើតឡើងរយៈពេលប៉ុណ្ណាហើយអ្នកមីង ខ្ញុំកើតតែ3 4ឆ្នាំហើយក្មួយ 4ឆ្នាំ ដៃជើងនឹងហើយបើក្តៅពោះនេះវាយូរហើយតាំងពីខ្ញុំនៅស្រុកខេត្តស្កាត់ អូ ឈឺយូរហើយជាប់20ឆ្នាំហើយហ្នឹងមិនអត់ទៅណាក្មួយឯង បាទ អត់ដល់ខ្ញុំមកលេបអាហ្នឹងទៅវាលេបមុនដំបូងលេបមកគ្រាប់ទេណា បាទ មកគ្រាប់វាធូរអាបាត់ក្តៅហ្នឹងទៅពីគ្រាប់បាត់រហូតហ្នឹងទៅបាត់អាក្តៅពោះហ្នឹងទៅ បាទអ្នកមីងបាទ ចា